នឹងហើយឥឡូវសម្រាប់វីដេអូទី1នេះគឺបទនេះដែរគឺតាក់ទងនឹងចង្វាក់ទលងហើយចង្វាក់ទលងនេះដែរគឺបទផោះអឺស្អីទេបាទគឺបទកន្លងលាក់ខ្លួនបាទអញ្ចឹងនៅក្នុងហ្នឹងខ្ញុំឲ្យស្ដាប់តែស្ដាប់ហ្នឹងគឺចេញពី YouTube ទេហើយវានឹងអាចជាប់ copyright ឬមួយក៏យ៉ាងណាអានឹងយើងស្ដាប់តែបន្តិចបានហើយមានន័យថាយើងអាចស្ដាប់បទហ្នឹងឲ្យចប់ហើយហើយចាំយើងធ្វើទាំងអស់គ្នាណាបាទហើយសម្រាប់អ្នកដែលអត់ចេះបទហ្នឹងទេតើតែយើងស្ដាប់វាឲ្យចប់ឲ្យយល់ឲ្យចេះច្បាស់អានឹងបានយើងធ្វើបទធ្វើចង្វាក់តលងនឹងបានណាបាទតាឥឡូវស្ដាប់បន្តិចទៅ កន្លងផ្ញើខ្លួនពួនជាប់តបផ្កាកន្លងវាចាថ្នមចិត្តមកចាស់សូនកន្លងផ្ញើខ្លួនពួនជាប់តបផ្កាកន្លងវាចាថ្នមចិត្តមកចាស់សូនកន្លងលះពុនហារត់កិនពូនកន្លងលាក់ខ្លួនលួចក្រែបលំអង បាទអញ្ចឹងបទហ្នឹងគឺពីតែដែលហើយគឺអញ្ចឹងមានន័យថាវាអត់មានអេអត់មានអីឲ្យវានេះទេ គឺយើងច្រៀងអញ្ចឹងចប់ម្ដងច្រៀងអញ្ចឹងទៀតពេលដែលយើងច្រៀងចប់ទៅគឺចង់និយាយថាមួយមួយវគ្គមួយវគ្គវាគឺអញ្ចឹងទាំងអស់ហ្នឹងហើយអញ្ចឹងអឺដើម្បីកុំឲ្យខាតពេលនៅក្នុងហ្នឹងគឺអឺខ្ញុំអត់ខ្ជិលធ្វើពីដំបូងតាក់ទងទៅនឹង pattern នេះណាខ្ញុំយក pattern ពីវីដេអូចាស់ដើម្បីឲ្យវាមាន pattern ស្រាប់នេះខ្ញុំខ្ជិលបង្កើតឡើងវិញនាំតែស៊ីពេលខាតពេលវេលាអញ្ចឹងហើយអឺខ្ញុំចំពោះបទហ្នឹងគឺមានប៉ុណ្ណឹង pattern បាទអញ្ចឹងយើងអាចបង្កើតមុនទុកឲ្យហើយណាបាទនៅពេលដែលយើងបង្កើតតាមនឹងហើយចាំយើងធ្វើវាម្ដងមួយម្ដងមួយហើយយើងបង្កើតនៅ channel track ចំពោះ channel track យើងបង្កើតបន្តបន្តមកអត់អីទេយើងយកមួយយើងដាក់មួយមកហ្នឹងណាបាទបាទជាទូទៅសម្រាប់តែបទដំបូងដែលខ្ញុំដែលមុននឹងធ្វើបទហ្នឹងគឺយើងគិតទៅលើ tempo ណាហើយចំពោះបទតលងហ្នឹងដែរគឺអឺខ្ញុំយក75បាទអ្នកនរគ្នាអាចយក74 73វាអត់ខុសអីប្រហែលទេវានៅតែពិរោះដែរទេណាបាទវាមិនមែនថាកំណត់តតែ75អញ្ចឹងទេឬមួយក៏76 77 78ទេយើងស្ដាប់មើលទៅបើឃើញបញ្ញប់យើងបន្ថយវិញទៅហ្នឹងអញ្ចឹងណាបាទហើយជាទូទៅគឺបទដំបូងសំទោសគឺវីដេអូដំបូងភាគច្រើនក្នុងក្នុងបទចម្រៀងខ្ញុំតែងតែរៀបចង្វាក់មុនគឺខ្ញុំរៀប score មុនអញ្ចឹងទៅហើយចំពោះការរៀបក៏អញ្ចឹងដែរមានន័យថាខ្ញុំតែងតែរៀបអឺរ៉ម៉ាំងមួយទៅមុនខ្ញុំអត់ដែលរៀប intro មុនទេភាគច្រើន intro ខ្ញុំច្រើនទុកពេលក្រោយណាអញ្ចឹងដើម្បីកុំឲ្យខាត់ពេលយើងចូលទៅ drum នេះមកបាទដោយសារតែខ្ញុំយក channel track នេះហើយហើយអញ្ចឹងសម្រាប់ drum នេះគឺខ្ញុំយកប្រភេទ drum នេះបើអ្នកទាំងអស់គ្នាអត់មានទេអ្នកទាំងអស់គ្នាអាចយកអានេះនឹងទៅអាប្រភេទអឺ Triton ណាបាទនៅក្នុងហ្នឹងក៏វាមាន score ដូចតែគ្នាព្រោះបានដូចគ្នាដែលគេមិនហើយអញ្ចឹងទៅសម្រាប់តែខ្ញុំខ្ញុំចង់សារនេះបទនេះខ្ញុំយក score ប្រភេទនេះវិញបាទគេដាក់ SSD5 នេះហ្នឹងណាបាទអញ្ចឹងយើងយកមកយើងចូលកន្លែង piano roll នេះកន្លែងនេះគឺកន្លែងជា timeline ដែលយើងត្រូវរៀបហ្នឹងហើយជាទូទៅគឺមានថាបទហ្នឹងគឺអឺវាមាន8 8មើសៀពីនេះជាទូទៅខ្ញុំម្លងវាចោលខ្ញុំចាប់ពីមើសៀទី8ទៅណាអញ្ចឹងសម្រាប់សម្រាប់យើងអឺរៀបយើងទុក8មកដើម្បីអា8ខាងមុខហ្នឹងយើងរៀប intro វាបាទជាទូទៅគឺយើងត្រូវតែរៀប kick មុន kick គឺវានៅអក្សរ C តែមិនមែន C5 នេះទេណាបាទ C C វា C នៅនេះ C លេខ2អីចឹងទៅជួនកាលទៅមុខក៏លេខ3នេះបាទបាទ B2 BC ហ្នឹងអាហ្នឹងគឺ kick ដូចតែគ្នាទេបាទអញ្ចឹងខ្ញុំរៀបកន្លែងលេខ3នេះទៅមុនហើយចាប់ពីលេខ8 ចង្វាក់តលងយើងស្ដាប់ហើយមិញអញ្ចឹងយើងស្ដាប់យើងរៀបស្គាល់ទាំងអស់គ្នាបាទចំពោះយើងស្គាល់យើងយកមកកាឡាទូចនេះណាអញ្ចឹងក្នុងនេះយើងយក1លើ4អឺសំទោសអឺកន្លែងរើសនេះយើងយក cell មានន័យថាវាវា4អានេះវា4កាឡាបាទអានេះ4ទៀតនេះ4ទៀតអានេះ4ទៀតក្នុងមក4ហ្នឹងក្នុងមកធំនេះវាមាន4ធំនេះទៀតហ្នឹងហើយអញ្ចឹងយើងយកហ្នឹងមកបាទតបមកទៀតតលងយើងម្លងមកចំកដាលនេះហើយបន្ទាប់មកកន្លែងនេះជាប់គ្នាអញ្ចឹងបាទបើយើងនិយាយអស់ទៅកន្លែងនេះមួយទៀតបាទប៉ុណ្ណឹងស្គាល់វាមើល play វាហ្នឹងហើយចឹងកន្លែងនេះដល់ពេលយើងចូលទៅទៀតវាអត់មានអីនេះទេស្គាល់វាតែប៉ុណ្្នឹងឯងចាំមើលខ្ញុំបន្ទាប់មកពីស្គាល់ហើយមានន័យថាក្នុងមួយមួយមើលសៀនោះវាមានប៉ុណ្ណឹងអញ្ចឹងយើងត្រូវដាក់ប្រភេទ kick វាដល់សំទោស snare បាទអូខេខ្ញុំយក snare នេះចុះបាទអញ្ចឹងអឺ snare យើងតែងតែវានៅចន្លោះចន្លោះពីនេះបាទហើយយើងម្លងមួយអូខេដោយសារតែបទនឹងយើងយើងអត់សូវប្រើ snare ទេអញ្ចឹងយើងយើងអាច snare ដែរសំទោស snare ដែរតែ snare ហ្នឹងគឺនៅខាងលើនេះវិញយើងយកអាអាប្រភេទឈើបាទអាហ្នឹងអាហ្នឹងឈើគោះអញ្ចឹងបាទអញ្ចឹងខិចវាវានៅចន្លោះចន្លោះអញ្ចឹងបាទបាទមកជន់លើអានេះមួយប៉ុណ្ណឹងមកយើងត្រូវហើយបាទបន្តមកទៀតអឺចំពោះ hi hat នេះអានេះគឺយើងជាប់គ្នាអានឹងជាប់រហូតហ្មងយើងដាក់ចឹងណាបាទបាទអញ្ចឹងមកស្ដាប់មើលបាទកាលណាមើលស្រាផ្សេងយើងស្ដាប់មកមើលស្រាអញ្ចឹងវាអត់តន់ចូលអីល្អទេបន្តិចទៀតយើងនឹងយើងនឹងដឹងហើយបាទអានេះ crash មួយធម្មតានៅពេលដែលចូលយើងដាក់ crash មួយមកហើយមួយទៀតនេះសូវលឺអូខេយើងដាក់ crash ហ្នឹងណាបាទបន្ទាប់មកទៀតយើងដាក់ប្រភេទអាគេហៅនេះនេះនេះបាទគឺយើងដាក់ហ្នឹងដែរណានេះលឺតិចតិចណាភាគច្រើនយើងដាក់ហ្នឹងដែរតែយើងត្រូវឡើងសំឡេងតិចទៅណាវាលឺតិចហ្នឹងអាហ្នឹងយើងដាក់ឆ្លាស់គ្នាយើងដាក់ឆ្លាស់គ្នាចេះបាទអាហ្នឹងដាក់មកកាឡាអីយ៉ាម្លងវាអញ្ចឹងម្លងវាមកកាឡាមកកាឡាអញ្ចឹងមកដាក់ឆ្លាស់គ្នាហ្នឹងទៅមកតើប៉ុណ្ណឹងមកឬមួយក៏ឈប់យើងស្ដាប់មើលសិនអូខេអានេះយើងមិនបាច់ដាក់ទេដល់ពេលយើងទាញអានេះដាក់មកកន្លែងនេះវាជាប់គ្នាអញ្ចឹងចង្វាក់តលងហ្នឹងចឹងយ៉ា skill ហ្នឹងវាមានតែប៉ុណ្្នឹងទេវាអត់មានអីប្លែកពីហ្នឹងទេបាទអឺអញ្ចឹងខ្ញុំទាញវាទាញវាហ្នឹងឲ្យបាន8មានន័យថាវាមកចប់វាហ្នឹង8មើលសៀននេះសម្រាប់មកបត់ហ្នឹងណានេះគេណាយើងទាញវាដាក់អញ្ចឹងមកបាទអញ្ចឹងយើងបាន4ហើយតោះមកយើងទាញ4ហ្នឹងដាក់មកទៀតមកចុចចុច C ឲ្យជាប់ណាបាទ select ហ្នឹងចុច C បាទនេះប៉ុណ្ណឹងមកយើងបានមកមកនេះហ่ะមកវគ្គរបស់វាហើយស្ដាប់ហ៎ បាទហ្នឹងហើយហើយអឺសម្រាប់អឺការរៀបស្គរនៅក្នុងអឺរ៉ម៉ាំងទី1 សម្រាប់បទអឺកណ្ដងលាក់ខ្លួនហើយចង្វាក់ទលងគឺមានប៉ុណ្ណឹងហើយអឺខ្ញុំអឺនឹងធ្វើវីដេអូទៅសម្រាប់អឺបន្តទៅទៀតអឺសម្រាប់វីដេអូភាគក្រោយនេះអឺខ្ញុំនឹងអាចរៀបអឺគេហៅ cowbell បាទអញ្ចឹងអឺរងចាំទស្សនាទាំងអស់គ្នាសម្រាប់វីដេអូនេះគឺយើងបញ្ចប់ប៉ុណ្ណឹងហើយក៏សូមអរគុណសម្រាប់អ្នកដែលដែលបានតាមដានតាំងពីដើមរហូតដល់ចប់ណាបាទ។